ចង់និយាយថានៅស្រុកខ្ញុំគេទៅហែទឹកឬមួយគេទៅហាត់ប្រាណអីគឺគេមានសម្លៀកបំពាក់គេធម្មតាធម្មតាចាឯងបងប្អូនបើនិយាយយើងនៅស្រុកគេនេះវាធម្មតាទេតែបើថាស្រាប់យើងនៅស្រុកខ្មែររៀងចម្លែកបន្តិចធ្វើម៉េចបងប្អូនអើយចូលស្ទឹងតាមបត់ចាបើសិនជាយើងទៅលេងទឹកឬមួយក៏ទៅហាត់ប្រាណពាក់កៅអៅខុសគេហ្នឹងគឺអ្នកនៅនេះគេសើចទៀតនិយាយរួមទៅអូយពិបាកណាស់ចង់មិនថាធ្វើអីក៏ដោយគឺពិបាកផ្គប់ចិត្តណាស់ហើយបើថានិយាយពីរឿងហាត់ប្រាណវិញថ្ងៃមុនហ្នឹងខ្ញុំផុសវីដេអូខ្លីហាត់ប្រាណអូយបងប្អូនអើយនីសានេះអត់បានមានគិតឯណាដល់វែងឆ្ងាយបែកអូហូស្ទឹងអីទេប៉ុន្តែមានអឺ fan ដែលគាត់ចាំតែចាប់កំហុសហ្នឹងគឺថាគាត់ឃើញគ្រប់ជ្រុងហ្មងស្កប់មួយផ្លេតសិនចង់អួតបងប្អូនចារងថ្ងៃនេះគឺខ្ញុំប្រើជាមួយនឹងថ្នាំដុសធ្មេញរបស់ផ្សារធម្មជាតិនេះឯងប្រើទៅគឺជួយព្យាបាលចាញ់ធ្មេញយើងល្អមែនតើហ្មងណាហើយជួយធ្មេញយើងនឹងបាត់ក្លិនមាត់បាត់អីទៀតណាបងប្អូនបើថាយើងចង់ផ្លាស់ប្ដូរខ្លួនឯងក្លាយទៅជាស្រីស្អាតហើយមាត់ធំក្លិនណាក៏អត់កើតដែរចាហើយនិយាយពីរឿងនេះទៀតនិយាយពីរឿង fan ខ្ញុំថ្ងៃមុននឹងគាត់រករឿងរឿងខ្ញុំនឹងទៅហាត់ប្រានគាត់និយាយអីអីអីចឹងទៅហើយចង់និយាយថាអូយបងប្អូនអើយខ្ញុំឃើញហើយខ្ញុំចង់តបដែរតែដោយសាររវល់ធ្វើការខ្លាំងពេកអត់មានពេលតបត្រមដល់ផ្ទះចឹងទៅហត់អស់កម្លាំងធ្វើនេះធ្វើនោះទៅគេងបាត់ចឹងទៅឥឡូវហ្នឹងក៏ចង់តបក៏មិនមានអីដែរខ្ញុំក៏មិនបានទៅខឹងមិនបានទៅអីដែរក៏ចង់ប្រាប់ឲ្យបងប្អូនយើងនឹងគាត់យល់ចាឲ្យគាត់រៀនយល់ហើយអ្វីដែលខ្ញុំផុសទៅក៏វាមិនបានទៅហួសហេតុក៏វាមិនបានទៅនេះអីមើលទៅគួរឲ្យនេះអីដែរធម្មតាធម្មតាទេណាស់តែអ្នកគិតទេហើយបងប្អូនគិតថារឿងអីក៏ដោយបើសិនជាយើងគិតថាយើងឃើញបញ្ហាមួយហើយតាមក៏ពិតថាវាអត់មានបញ្ហាអីទេប៉ុន្តែបើសិនជាយើងពង្រីកបញ្ហានឹងឲ្យមើលឃើញច្បាស់ឲ្យធំគឺយើងនឹងឃើញបញ្ហាមិនថារឿងអីទេអញ្ចឹងហើយពេលខ្លះនៅពេលណាយើងត្រូវធ្វើជាមនុស្សយើងត្រូវបើសិនជាមានរឿងទូចទៅធ្វើឲ្យអត់រឿងរឿងធំធ្វើឲ្យក្លាយជារឿងតូចអញ្ចឹងបានល្អកុំរបៀបថាអត់មានរឿងអីផងហ្នឹងណាអង្គុយបង្កើតរឿងអូយខ្ញុំហត់ចិត្តណាស់និយាយមែនហើយសម្រាប់ខ្ញុំវិញបញ្ហាគឺមានគ្រប់ហើយខ្ញុំអត់ចង់ឈឺក្បាលជាមួយនឹងបញ្ហារឿងតូចតាចចឹងចឹងទៀតទេហើយបងប្អូនត្រូវចាំថាមនុស្សយើងម្នាក់ម្នាក់មានចំណង់ចំណូលចិត្តខុសគ្នាអ្នកខ្លះគាត់ចូលចិត្តបែបសុភាពអ្នកខ្លះចូលចិត្តបែបសិចស៊ីអ្នកខ្លះចូលចិត្តបែបធម្មតាធម្មតាទៅបើនិយាយពីនេះសាខ្ញុំវិញគឺខ្ញុំចូលចិត្តសិចស៊ីតាំងពីក្មេងមិនមែនតែឥឡូវទេដោយសារតែមួយរយៈក្រោយនឹងមានកូនឡើងគីឡូឡើងអីទៅមិនហ៊ានស្លៀកតែឥឡូវនឹងស្រកគីឡូហើយបងប្អូនហើយចាំការទៀតអូយមួយជីវិតនេះមាន10ឆ្នាំមិនប្រហែលដងទេចឹងហើយស្រឡាញ់អឺស្រឡាញ់អីចង់ធ្វើអីធ្វើនឹងឲ្យហើយទៅកុំខ្លាចពាក្យគេច្រើនពេកពួកអីគេនៅអត់បានមកជួយយើងទេអរគុណជម្រាបលា។